សូមជូនរឿងនិទានខ្មែររឿងខ្មោចអាតេវនិពន្ធនិងរៀបរៀងដោយ Channel រឿងព្រេងខ្មែរលោកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកនាងសាជាថ្មីមកកាន់ Channel រឿងព្រេងខ្មែរនៅក្នុងថ្ងៃនេះខ្ញុំបាទបាននិពន្ធរឿងថ្មីមួយទៀតមកជូនប្រិយមិត្តអ្នកស្ដាប់គឺរឿងខ្មោចអាតេវបាទដូច្នេះចង់នឹងថាតើសេរីនេះមានអត្ថន័យខ្លឹមសារយ៉ាងណាសូមបារម្ភប្រិយមិត្តតាមដានស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅកាលពីដើមឡើយមានគ្រួសារមួយមានកូនប្រុសម្នាក់ឈ្មោះអាតេវអាតេវគឺជាក្មេងដែលចូលចិត្តលេងសើចច្រើនវាតែងតែនិយាយភូតភរចាស់ចាស់នៅរឿងដែលមិនពិតយកមកធ្វើជាការកំសាន្តចិត្តរបស់វាហើយក្នុងភូមិអ្នកដែលត្រូវបានអាតេវនិយាយលេងសើចភូតកុហកច្រើនជាងគេគឺពូផ្លោកហើយជាពិសេសឲ្យតែពេលទំនេរវាចូលចិត្តនាំក្មេងៗ ក្នុងភូមិដើរលេងមានពេលខ្លះវានាំក្មេងៗ ដទៃទៀតទៅហែលទឹកពេលខ្លះទៀតនាំទៅលួចបេះផ្លែឈើរបស់អ្នកជិតខាងដែលដាំនៅក្នុងភូមិជួនកាលវាដើរឆ្លងភូមិក៏មានដែរម្ដាយឪពុកអាតេវតែងតែទូនមានព្រានប្រដៅវាជាញឹកញាប់ថាកុំឲ្យវាដើរលេងរហែករហូតជាពិសេសកុំឲ្យវារៀនលួចរបស់ទ្រព្យអ្នកដទៃព្រោះខ្លាចគេធ្វើបាបវាតែអាតេវមិនដែលស្ដាប់បង្គាប់ឪពុកម្ដាយរបស់វាដល់ម្ដងណាឡើយមានកាលថ្ងៃមួយពេលដែលម្ដាយនិងឪពុកវាចេញទៅធ្វើស្រែបាត់វានៅផ្ទះតែម្នាក់ឯងអត់សុខពេលនោះវាក៏បានដើរបបួលក្មេងៗដទៃទៀតឲ្យដើរលេងជាមួយនឹងវាដែរតែកាលនោះក្មេងៗមិនហ៊ានទៅជាមួយអាតេវសោះទេព្រោះម្ដាយឪពុកពួកគេបានហាមឃាត់កូនរបស់ពួកគេមិនឲ្យដើរលេងជាមួយនឹងអាតេវទៀតឡើយអាតេវក៏សម្រេចចិត្តដើរលេងតែម្នាក់ឯងវាដើរតាំងពីថ្ងៃត្រង់រហូតដល់ពេលល្ងាចនៅមិនទាន់ចូលផ្ទះវិញសោះរហូតដល់ម្ដាយឪពុកវាត្រឡប់មកពីស្រែវិញក៏នៅតែមិនទាន់ឃើញអាតេវត្រឡប់មកផ្ទះវិញទៀតម្ដាយឪពុករបស់វាមានការភិតភ័យឥតឧបមាក៏បានដើរទៅសួរញាតិជិតខាងក្នុងភូមិជាពិសេសផ្ទះក្មេងៗដែលអាតេវធ្លាប់ទៅបបួលដើរលេងជាមួយតែពួកគេបានប្រាប់ថាមិនឃើញអាតេវនោះទេលុះពួកគាត់ដើរទៅក៏បានទៅជួបនឹងក្មេងម្នាក់ដែលធ្លាប់ឃ្វាលគោជាមួយនឹងអាតេវដែរក្មេងនោះប្រាប់ថាអូពូមីញយកាលពីថ្ងៃខ្ញុំឃើញវាបបួលខ្ញុំនៅផ្ទះឲ្យទៅដើរលេងជាមួយនឹងវាដែរតែខ្ញុំនេះអត់ហ៊ានទៅទេព្រោះម៉ែខ្ញុំក៏ឲ្យនៅឃ្វាលគោហើយវាក៏ដើរទៅតែម្នាក់ឯងទៅហើយខ្ញុំអត់ដឹងថាតើវានឹងទៅបបួលក្មេងៗក្នុងភូមិឯណាទៀតដែរឬក៏អត់ទេគឺខ្ញុំឃើញវាដើរតម្រង់ទៅផ្លូវត្រង់ចេញពីក្នុងភូមិយើងនោះលូម្ដាយវាបានស្ដាប់ហើយក៏កាន់តែមានចិត្តភ័យខ្លាំងទៀតព្រោះនៅផ្លូវឆ្ពោះចេញពីភូមិនោះមានស្រះមួយយ៉ាងធំតែលុះពេលគាត់ទៅមើលដោយស្រែកហៅឈ្មោះអាតេវកូនរបស់ពួកគាត់ក៏នៅតែមិនបានដឹងថាអាតេវនៅទីណាដល់ដែរក្រោយមកពួកគាត់ក៏សម្រេចចិត្តត្រឡប់មកផ្ទះវិញសិនលុះពេលត្រឡប់មកដល់ផ្ទះហើយស្រាប់តែឃើញអាតេវកូនរបស់ពួកគាត់អង្គុយនៅរានហាលមុខផ្ទះធ្វើប្រងើយហើយខ្លួនរបស់វាតូទឹកជោកពួកគាត់សប្បាយចិត្តណាស់ក៏ដើរចូលទៅជិតហើយចាប់ដៃកូនប្រុសគាត់សួរអាតេវឯងទៅមកពីណាហ៎ម៉ែនឹងពុកនេះខំដើររកឯងឡើងចង់ពេញភូមិទៅហើយឯងដឹងទេចុះមិនក៏ឯងទៅទឹកខ្លួនជោកអញ្ចឹងអាតេវកូនពុកពេលនោះអាតេវឆ្លើយទាំងសម្ដីមួយមួយថាបាទម៉ែពុកកូនបានបបួលក្មេងៗនៅក្នុងភូមិទៅលេងនៅឯផ្ទះពូម៉ែនចុងភូមិរួចហើយកូនក៏មកងូតទឹកលេងនៅឯស្រះអញ្ចឹងហើយបានជាយូរក្របានមកផ្ទះពេលនេះកូនក្តៅខ្លាំងពេកក៏មកងូតទឹកអណ្ដូងផ្ទះយើងអំបញ្ញមិញទៀតទៅហើយវាក៏សួរទៅម៉ែវាថាចុះម៉ែពុកហូបបាយហើយឬនៅខ្ញុំឃ្លានណាស់ពេលនោះពុករបស់វាក៏ប្រាប់ទៅវាថាអញ្ចឹងកូនទៅជូតខ្លួនឲ្យស្អាតសិនទៅចាំហើយចាំមកហូបបាយពុករបស់វាបានប្រាប់ទៅម្ដាយវាថាទៅរៀបបាយមកយកមកឲ្យកូនហូបតើកូនវាឃ្លាន
ពេលនោះម្ដាយរបស់អាតេវក៏ទៅរៀបចំបាយមហូបលើកយកមករៀនហាលមកផ្ទះដើម្បីហូបជុំគ្នា តែម្ដាយនិងឪពុករបស់វានឹកចម្លែកក្នុងចិត្តទាំងពីរនាក់ប្ដីប្រពន្ធថា មិនក៏អាតេវថ្ងៃនេះចម្លែកម្លេះម៉ែវាវាចេះនឹកឃើញទីហូបបាយខុសពីសពមួយដង ឯងឃើញទេ បើវាបានចឹងរាល់ថ្ងៃមិនដឹងជាល្អយ៉ាងណាទេ វាមានសាច់មានឈាមនឹងគេហើយ អាកូននេះក្បាលវាខិលខ្លាំងណាស់ គិតតែពីរឿងដើរលេងមិនដែលនឹកនីរឿងបាយទឹកទេ ណ៎ហើយបនឲ្យតែវាបានចឹងរាល់ថ្ងៃទៅចុះ រួចហើយម្ដាយអាតេវក៏ចូលទៅរៀបចំបាយមហូប យកមកហូបជុំគ្នាក្នុងគ្រានោះ ពេលហូបបាយរួចហើយក៏បានចូលទៅសម្រាករៀងៗខ្លួន យប់នោះសំឡេងឆ្កែលូឡើងត្រហឹង ធ្វើឲ្យម្ដាយអាតេវដែលជាមនុស្សខ្លាចខ្មោចព្រឺឆ្អឹងខ្នងដេកអបដីឡើងជាប់រីឯឪពុករបស់អាតេវវិញមិនសូវខ្លាចខ្មោចទេតែក៏នៅតែមានអារម្មណ៍ថាព្រឺព្រឺសម្បល់ផងដែររហូតដល់យប់ជ្រៅប្រហែលជាម៉ោង 11:30នាទីទៅហើយទើបពួកគាត់ទាំងពីរនាក់នាំគ្នាដេកលក់ ពេលនោះអាតេវក៏បានងើបទៅដើរគោះទ្វារផ្ទះក្មេងៗដែលវាធ្លាប់ទៅបបួលដើរលេងជាមួយគ្នានោះ កាលនោះវាទៅគោះប៉ះផ្ទះពូផ្លោកដែលជាអ្នកឡើងត្នោតហើយកូនរបស់គាត់តែងតែដើរលេងជាមួយនឹងអាតេវជាញឹកញាប់ណាស់ ពូផ្លោកគឺជាមនុស្សដែលមិនងាយនឹងចូលសម្រាកនៅពេលយប់ទេ គឺគាត់តែងតែមើលទូរទស្សន៍ដល់យប់ជ្រៅ នៅវេលានោះគាត់នៅមើលទូរទស្សន៍តែម្នាក់ឯង ឯកូននិងប្រពន្ធរបស់គាត់ដេកលងលក់ស្ងាត់អស់ទៅហើយ លូដល់ឮសំឡេងឆ្កែលូខ្លាំងពេក ពូផ្លោកក៏បិទទូរទស្សន៍ហើយចូលសម្រាក ពេលនោះស្រាប់តែឮសូរសំឡេងគោះទ្វារដែលធ្វើពីជញ្ជាំងស្លឹករបស់គាត់ឮសូរប្រោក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  ពូផ្លោកសួរ វុជនណានឹងវៃមកគោះទ្វារផ្ទះអញអីប្រោកប្រោកនឹងអត់ដឹងពេលយប់ពេលបលប់ទេអី ពេលនោះអាតេវឆ្លើយថា ខ្ញុំតាពូអណាគេពូពូនឹង ពូផ្លោកសួរ ខ្ញុំអាតេវណា អូអាតេវមកផ្ទះអញទាំងយប់នេះឯមានការអីហ្នឹងអាតេវ អាតេវក៏ឆ្លើយ ពូជួយមើលម៉ែខ្ញុំផង ម៉ែខ្ញុំឈឺនៅផ្ទះណោះ គាត់ឲ្យខ្ញុំមកហៅពូឲ្យទៅជួយមើលគាត់ផង ពូជួយបើកទ្វារឲ្យខ្ញុំបន្តិចមើលបានទេ ពូផ្លោកឮដូចនោះក៏នឹកឃើញថា យីម៉ែវាពីល្ងាចដល់រកវាលំពិលសោះនឹង ចុះមកឈឺអីនៅពេលនេះ ដូចជាអត់សូវស្រួលទេ ប្រហែលជាវាមកកុហកអញលេងទៀតហើយទៅដឹង អញត្រូវទៅរកវិធីឲ្យវាទៅផ្ទះវិញសិន អូអញអត់បើកទ្វារឲ្យឯងទេអាតេវ ឯទៅវិញសិនទៅ ចាំភ្លឺឡើងចុះចាំអញទៅមើល អញឈឺចុះដល់មិនរួចទេ ថាតែប៉ុណ្ណឹងក៏បាត់សំឡេងអាតេវទៅ ពូផ្លោកក៏ថា អឺអានេះវាចង់មកខកអញទៀតផង ទៅមិនរួចទេអាកូន អញនេះសុំនឹងពាក្យកុហករបស់ឯងហើយវើយ គិតរួចពូផ្លោកក៏ដេកលក់ទៅ និយាយពីពូញុកនិងពូស្ដុកវិញ គាត់ជាមនុស្សដែលរស់នៅក្នុងភូមិផ្សេង ហើយពូញុកតែងតែបបួលពូស្ដុកទៅឆ្លោះកង្កែបរៀងរាល់យប់ គាត់ជួនយប់នោះមានភ្លៀងធ្លាក់រលឹមផងនោះ គឺជាឱកាសល្អសម្រាប់គាត់ក្នុងការឆ្លោះកង្កែបហើយ លូដើរដើរទៅក៏បានទៅដល់ស្រះដែលអាតេវធ្លាប់លេង នៅក្បែរមាត់ស្រះនោះមានដើមត្នោតទេមួយដើម ពេលនោះពូញុកឈួលពិលទៅស្រាប់តែឃើញដូចជាបារម្ភម្នាក់អង្គុយនៅនឹងដើមត្នោតទេ ពេលនោះពូញុកក៏កេះពូស្ដុកហើយប្រាប់ថាស្ដុកស្ដុកឯងមើលនោះជាអ្នកឆ្លោះកង្កែបដែរឬមិនមែនទេ ពូស្ដុកឆ្លើយថា ហ៎ខ្ញុំថាដូចជាមិនមែនទេ អ្នកឆ្លោះកង្កែបអណាស់គ្មានចង្គៀងឆ្លោះផងនឹង ពេលនោះពូញុកក៏ស្រែកសួរថា វើអ្នកកំឡោះឯងមកអង្គុយអីនៅទីនេះ ពេលនោះស្រាប់តែអ្នកកំឡោះនោះងាកមកឃើញមុខសើតតែឈាមរលេះរលួយ ភ្នែកលៀនថ្លែ ហើយយកដៃខ្វេះក្របភ្នែកខ្លួនឯងចេញមកក្រៅ ពូញុកនិងពូស្ដុកឃើញដូច្នោះភ័យខ្លាំងណាស់ ក៏ក្រវែងរបស់របរចោលអស់ ហើយកាន់ដៃគ្នាកន្ត្រាក់រត់យ៉ាងលឿន លូដល់ពាក់កណ្ដាលផ្លូវ ស្រាប់តែពូញុកប្ដូរពីដឹកដៃពូស្ដុកទៅជាដឹកដៃខ្មោចនោះវិញ ឯពូស្ដុកក៏បែរទៅជាកាន់ដៃខ្មោចទៅវិញ
អ្នកទាំងពីរទៅដល់ផ្ទះវិញក៏ឈឺរង្គោះសក់អស់រយៈពេលជាង3អាទិត្យទើបបានជាសះស្បើយហើយឈប់ហ៊ានទៅរកឆ្លោះកងកែបនៅម្ដុំនោះទៀតហើយថ្លែងពីអាទិត្យវិញយប់នោះក៏បានមកពន្យល់សពម្ដាយវាថាវាទៅហើយព្រោះដល់ពេលដែលគេត្រូវមកយកវាទៅមិនអាចនៅផ្ទះបានតទៅទៀតនោះទេ ពេលនោះប្រលឹងម្ដាយឪពុករបស់វាក៏បានឃើញគេមកយកកូនរបស់គាត់ចាប់គ្រាកយកទៅដោយគាត់យំផងស្រែកផងរហូតដល់ភ្ញាក់ដឹងខ្លួនឡើងពេលភ្ញាក់ឡើងហើយគាត់ក៏បានក្រឡេកមើលទៅមុងអាតេវកូនគាត់អត់បានឃើញវានៅក្នុងមុងទេគាត់ចាប់ដើមភ័យស្លន់ស្លោម្ដងទៀតហើយស្រែកឆោឡោឲ្យអ្នកជិតខាងជួយតែម្ដងកាលនោះម៉ោង 5 ព្រឹកទៅហើយអ្នកស្រុកអ្នកភូមិក៏ផ្អើលឈូឆរមកជួយតាមរកមើលអាតេវរហូតទៅដល់ស្រះក៏ឃើញសាកសពអាតេវអណ្ដែតទឹកឡើងស្ពីងទើបម្ដាយឪពុកអាតេវស្រែកទ្រហោយំកាន់តែខ្លាំងឡើងថែមទៀតហើយអ្នកដែលព្រឺឆ្អឹងខ្នងខ្លាំងជាងគេនោះគឺពូផ្លោកព្រោះពីយប់មិញនោះគាត់ត្រូវបានខ្មោចអាតេវមកលងគោះទ្វារផ្ទះគាត់តាមពិតអាតេវស្លាប់ព្រោះស្រះនោះមានជើងកមដែលបានមកទាញអាតេវឲ្យលងទឹកស្លាប់នៅក្នុងស្រះនោះឯង ព្រោះស្រះនោះកាលពីដើមធ្លាប់មានបរមម្នាក់ស្លាប់ដោយសារគាត់ចោះទៅហែលទឹកហើយគាត់រមួលក្រពើហែលមិនរួចក៏លងទឹកស្លាប់ក្នុងស្រះនោះទៅក្រោយមកម្ដាយអាតេវក៏បានធ្វើចង្ហាន់ទៅវត្តនិងបង្សកូលដើម្បីឧទ្ទិសកុសលជូនកូនប្រុសតែមួយរបស់គាត់ហើយសូមឲ្យគេបានទៅកាន់សុគតិភពហើយឈប់មករវីរវល់នឹងពុកម៉ែគេតទៅទៀត លោកណានៀងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីរាប់អានបាទរឿងខ្មោចអាតេវដែលខ្ញុំបាទបាននិទានជូនប្រិយមិត្តអ្នកស្ដាប់នៅក្នុងវីដេអូនេះក៏បានឈានចូលមកដល់នាទីបញ្ចប់ទៅហើយបាទសង្ឃឹមថាប្រិយមិត្តនិងលោកណានៀងនឹងចូលចិត្តនៅវីដេអូមួយនេះហើយប្រសិនបើលោកណានៀងជាប្រិយមិត្តថ្មីចង់ទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតពី Channel រឿងព្រេងខ្មែររបស់ខ្ញុំបាទ លោកណានៀងអាចចុច Subscribe ឬចុចលើសញ្ញាកណ្ដឹងឬក៏លោកអ្នកអាចចុច Like ឬក៏ Comment ដើម្បីបញ្ជាក់ជាមតិយោបល់បានផងដែរឬប្រសិនបើអាចលោកណានៀងអាចជួយចុច Share ដើម្បីចែករំលែករឿងនេះទៅកាន់ប្រិយមិត្តដទៃទៀតខណៈនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលាជូនពរប្រិយមិត្តលោកណានៀងជួបប្រទះតែនឹងសេចក្តីសុខនិងសុខសុវត្ថិភាពគ្រប់ពេលវេលានិងគ្រប់ទីកន្លែង